ទៅលើកទៅលើកទៅលើកលើកចែកទៅលើកចែក ឯងជ្រុះប៉ុណ្ណាអញ គាត់តែឃើញក្បាលវីដេអូហ៎ដឹងហើយថាខ្ញុំទៅណាទាំងអស់គ្នាថ្ងៃមុនហ្នឹងគឺខ្ញុំបានទៅតកែញ៉ាំបកងហ្នឹងទាំងអស់គ្នាចេញពីកពោទៅបានតម្រង់ទៅតកែហ្នឹងឯងហើយមុននឹងទៅហ្នឹងពួកខ្ញុំបាននាំគ្នាឈានចូលញ៉ាំអីនៅកពោសិនណាបាននាំគ្នាទៅតកែបន្តព្រោះដោយសារពេលយប់ឡើងហ្នឹងដេកនៅកពោដែរដល់ពេលអញ្ចឹងទៅអត់ដឹងថាផឹកឡើងត្រូវទៅណាហ៎ហើយកូនបងខ្ញុំហ្នឹងគេដឹងគេដឹងថាទៅណាអញ្ចឹងទៅគេប្រាប់ប៉ាប៉ាគេថាចង់ទៅញ៉ាំបកងនៅតកែហើយខ្ញុំនេះដាក់មុខអីខ្លះចឹងណាកុំឲ្យគេឃើញថាអញ្ចេះអីធ្វើតែប្លុកតែអត់មានមុខអត់មានអីហ៎ ឥឡូវពេលញ៉ាំអីហើយហ្នឹងក៏នាំគ្នាជិះទៅណាចាឥឡូវដល់ពាក់កណ្ដាលផ្លូវនេះក៏ដល់កន្លែងទិញកាហ្វេនិយាយថាត្រីគេស្អាតម្យ៉ាងដែរបងប្អូនគ្នាហើយកន្លែងលក់កាហ្វេគេមិនមានអីតំណងដែរតានៅកណ្ដាលសាំងម្ដុំណាទេមិនសូវស្គាល់ទេហើយបើក្មួយខ្ញុំវិញនិយាយថាបានដើរលេងនិយាយពីថាយកមើលយកមកទេកន្លែងនេះខ្ញុំញាស់ក្មួយខ្ញុំណាទាំងអស់គ្នាកាន់តែយំខ្ញុំកាន់តែញាស់និយាយថាយកមើលយកនិយាយឆ្លោះគ្នាជាមួយបងគេហ៎កែឈ្នះយើងយំនោះយំ បន្ទាប់ពីពួកយើងជិះបានមកស្ទុះអ្នកទាំងអស់គ្នាដល់ម្ដុំណាទេខ្ញុំមិនសូវស្គាល់ទេតែម្ដុំហ្នឹងនិយាយពីថាសបោទៅដល់កន្លែងគេលក់ដូងអីអញ្ចឹងណាឥឡូវជិះដល់កន្លែងលក់ដូងហ្នឹងក៏នាំគ្នាឈប់ទិញទៀតណាអើយនិយាយមែនតែដូងគេហ្នឹងផ្អែមរបស់គេមែនណាឥឡូវយើងមកដល់ហើយទាំងអស់គ្នាទីរួមខេត្តតកែវយើងហ្នឹងដល់ហើយទាំងអស់គ្នាអើយចាមកហើយមកបកងចាអត់មានអីច្រើនទេក្រៅពីទិញបកងហើយកន្លែងកាមេរ៉ាកន្លែងនេះគឺឲ្យបងខ្ញុំកាន់ឯងទាំងអស់គ្នាអញ្ចឹងទៅក៏លួចកាន់ថតប្តីគេចូលអីអញ្ចឹងណា អើពួកយើងជិះទៅហើយតម្រង់ទៅអ្នកទាំងអស់គ្នាទឺទៅកន្លែងញ៉ាំបកងអីអញ្ចឹងទៅញីខ្ញុំមកលើកទី1ដែរអ្នកទាំងអស់គ្នានេះខ្ញុំមកតាមបងខ្ញុំអីអញ្ចឹងណាព្រោះដោយសារអីគាត់ធ្លាប់មកហើយខ្ញុំមកដែរមកគាត់តែបញ្ចូលកន្លែងហ្នឹងទៅខ្ញុំប្រាប់បងថាឥឡូវប្អូនភ្លានទៀតដែរបងប្រុសអើយហើយទៅដល់កន្លែងគេហ្នឹងអ្នកទាំងអស់គ្នាក្មួយខ្ញុំនិយាយពីបាននំមកកញ្ចប់និយាយពីគប់ឲ្យតែត្រីញ៉ាំនិយាយពីថាយើងសុំវិញនិយាយពីមុខចង់យំនិយាយថងនំប៉ុណ្ណាណៃនិយាយពីថាកាន់នៅដៃអត់មានឲ្យយើងទេណាគឺថាទុកឲ្យត្រី ហើយអាត្រីហ្នឹងខ្ញុំស្មានតែដាក់នំហើយងាប់ត្រីរបស់គេតែនិយាយពីត្រូវក្នុងហ្នឹងត្រីច្រើនណាស់ត្រីឥឡូវដល់វគ្គបកងហោះមកឲ្យទាំងអស់គ្នាអីយ៉ាអឺឃើញហើយក៏ដឹងថាជាតិដែរណាអ្នកទាំងអស់គ្នាអូយនិយាយពីឋានឃើញហើយនឹកឃើញចង់ទៅម្ដងទៀតចង់និយាយអញ្ចឹងណាគ្រាន់តែបកងម្ដងភ្លាមហ្នឹងនិយាយពីខ្ញុំហើយបងខ្ញុំហ្នឹងនិយាយទៅដើមគ្នាថអ្នកទាំងអស់គ្នាតែបកងគេហ្នឹងខួច្រើនរបស់គេមែនអ្នកទាំងអស់គ្នានិយាយពីដាក់ចូលមាត់ជាតិមែនតើហ្មងណាអូយមើលតែខួបកងដឹងហើយតែខ្ញុំឲ្យអ្នកទាំងអស់គ្នាស្ដាប់វ៉ាយកន្លែងនេះ ឈ្នះហ្មងឈ្នះទៅ នោះ 10ហ្នឹង10ហ៎ ដល់វគ្គកន្លែងហ្នឹងខ្ញុំនឹងមកនិយាយថា10ហ្នឹងដោយសារតែអីបងខ្ញុំថាអញ្ចេះតាណាគេហៅច្រើននៅកន្លែងហ្នឹងហើយវគ្គខ្ញុំបងស្រីខ្ញុំចេញលុយអីអញ្ចឹងណាឥឡូវហ្នឹងមានតែញ៉ាំហើយហ្នឹងក៏យើងពួកយើងបកមកទៅកពតវិញយើងក្មួយខ្ញុំបានទៅដើរលេងពីថាអូយសប្បាយណាស់សប្បាយមែនតើរំតាមផ្លូវហងអីផងហ្នឹងហ្នឹងស្អីទេនិយាយថាបត់គេចូលចិត្តអ្នកទាំងអស់គ្នាដឹងបត់អីបិទភ្នែកស្រមៃ ឥឡូវមើលក្មួយខ្ញុំរំហើយណាដល់វគ្គពួកខ្ញុំមកដល់កពោតទៀតទាំងអស់គ្នាគឺថាជិះទូកវគ្គនេះវគ្គស្រាចេញលយខ្ញុំហ្នឹងឯងទាំងអស់គ្នាអូយអួតតិចណាចាដល់វគ្គចុងក្រោយគេចេញលយចង់និយាយអញ្ចឹងណាចាអត់ចេញបកង10គីឡូទេចាចេញវគ្គកន្លែងនេះបានហើយអត់ថ្លៃទូកទេចង់និយាយអញ្ចឹងណាឥឡូវជិះដល់វគ្គនេះអ្នកទាំងអស់គ្នាអើយនិយាយថាជិះដល់វគ្គកន្លែងនេះដល់កន្លែងគេឲ្យអោណូអូយនិយាយថាថតបានតែប៉ុណ្្នឹងទេ ហើយវីដេអូយើងក៏អស់ត្រឹមហ្នឹងដែរបងប្អូនគ្នាព្រោះដល់វគ្គកន្លែងអីឲ្យមើល7 7ពេកណាហើយអស់ហើយបងប្អូនគ្នាអើយបាយបាយអស់លេងហ្មង។